សូមចុចទៅលើពាក្យ Subscribe រួចចុចទៅលើសញ្ញាកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗសូមអរគុណនិទានរឿងខ្មែរសូមជូនរឿងខ្មោចខ្លាចខ្មោចកាលពីយូរលង់ណាស់មកហើយមានយាយតាពីរនាក់ប្តីប្រពន្ធដែលរស់នៅក្នុងព្រៃមួយដែលនៅឆ្ងាយពីភូមិរបស់អ្នកស្រុងយាយមានឈ្មោះថាយាយត្រាំនិងតាមានឈ្មោះថាតាជ្រុំពួកគាត់ទាំងពីរនាក់ប្តីប្រពន្ធនេះមានមុខរបរជាអ្នករកអុសនៅក្នុងព្រៃដើម្បីយកទៅលក់នៅឯក្នុងភូមិរបស់អ្នកស្រុងនៅក្នុងព្រៃនោះមានដងអូរមួយដែលហូរកាត់ព្រៃហើយជាប្រភពទឹកប្រើប្រាស់តែមួយគត់របស់សត្វនានានៅក្នុងព្រៃនេះថ្ងៃមួយយាយនិងតាទាំងពីរនាក់នេះបានដើរទៅរកអុសដូចសពមួយដងតែដោយសារតែអស់កម្លាំងពេកពួកគាត់ក៏សម្រាកមួយផ្លែតនៅក្រោមដើមឈើក្បែរនោះនៅក្នុងព្រៃដ៏ស្ងាត់ជ្រងំបែបនេះនិងនៅវេលាថ្ងៃត្រង់យ៉ាងនេះសំឡេងសត្វរៃយំនៅលើចុងឈើល្វើយបំពេអារម្មណ៍លោកតាលោកយាយឲ្យលង់លក់យ៉ាងស្កប់ស្កល់អស់រយៈពេលយ៉ាងយូរលុះបើកភ្នែកមកវិញពួកគាត់ក៏មានការរន្ធត់ចិត្តជាខ្លាំងដោយពួកគាត់ស្រាប់តែបានឃើញខ្មោចជាច្រើននៅក្នុងព្រៃនោះមានអ្នកខ្លះអង្គុយកាន់ក្បាលនៅលើចុងឈើអ្នកខ្លះទៀតកំពុងបណ្ដែតខ្លួននៅក្នុងផ្ទៃទឹកហើយអ្នកខ្លះទៀតក៏អង្គុយនៅក្បែរពួកគាត់តែខ្មោចទាំងនោះមិនបានធ្វើអ្វីដល់ពួកគាត់នោះទេយាយនិងតានេះភ័យខ្លាំងណាស់ក៏ងើបរត់យ៉ាងលឿនដើម្បីចាកចេញឲ្យផុតពីព្រៃនេះក៏ប៉ុន្តែទោះបីជាពួកគាត់ទាំងពីរនាក់ខំរត់យ៉ាងលឿនយ៉ាងណាក៏ដោយក៏ហាក់បីដូចជាមិនទៅមុខសោះហើយខ្លួនរបស់ពួកគាត់ទាំងពីរហាក់បីដូចជាស្រាលឡើងហើយក៏ហោះឡើងទៅលើពេលនោះពួកគាត់ទាំងពីរក៏បន្ថយល្បឿនរត់វិញទើបខ្លួនរបស់ពួកគាត់រៀងមានទម្ងន់បន្តិចហើយធ្លាក់ចុះបន្តិចម្ដងមកក្រោមវិញលោកតាជ្រុំឃើញដូច្នេះក៏ប្រាប់ទៅប្រពន្ធរបស់គាត់ថាយាយវាយើងឈប់រត់តទៅទៀតទៅយើងដើរវិញព្រោះបើរត់តទៅទៀតខ្លួនយើងនឹងផុតពីដីហើយខ្យល់នឹងបក់យើងទៅខាងក្រោយវិញហើយទាំងពីរអ្នកប្តីប្រពន្ធក៏នាំគ្នាដើរវិញម្ដងលុះដើរបានបន្តិចពួកគាត់ទាំងពីរក៏បានឃើញបុរសម្នាក់ស្លៀកសម្លៀកបំពាក់បុរាណហើយនៅនឹងដើមដៃមានចងក្រណាត់ក្រហមមានមាឌធំខ្ពស់បោះជំហានតាមពីក្រោយអ្នកទាំងពីរនាក់នេះឃើញហើយមានសេចក្តីព្រឺព្រួចនៅក្នុងចិត្តជាខ្លាំងដោយហេតុថាមិនដែលឃើញមនុស្សបែបនេះពីមុនមកនោះទេទាំងពីរនាក់នេះក៏រត់ទៅពួននៅនឹងក្រោយដើមឈើធំមួយតែនៅក្បែរនោះអ្នកទាំងពីរក៏បានឃើញខ្មោចកំពុងតែអង្គុយស៊ីសំណែនដែលគេសែនឲ្យខ្មោចនោះបានសម្លឹងមើលមុខអ្នកទាំងពីរនេះដោយទឹកមុខខឹងសម្បាជាខ្លាំងអ្នកទាំងពីរអ្នកនេះភ័យខ្លាំងណាស់ម្ដងនេះអ្នកទាំងពីរប្រឹងរត់អស់ពីកម្លាំងជើងហើយខ្លួនរបស់ពួកគាត់ទាំងពីរនាក់ហាក់ដូចជាមិនស្រាលដូចមុននោះទេលុះរត់ចេញផុតពីព្រៃនេះទៅក៏ដល់ផ្ទះរបស់ពួកគាត់យាយនិងតានេះក៏មិនបានឃើញផ្ទះរបស់ពួកគាត់នោះឡើយតែបែរជាឃើញផ្ទះជាច្រើនសង់នៅជាប់គ្នាហើយសុទ្ធតែដូចគ្នាទាំងអស់
យាយតានេះនឹកឆ្ងល់នៅក្នុងចិត្តជាពន់ពេកក៏បានដើរទៅសួរអ្នកស្រុកម្នាក់ដែលកំពុងតែឈរនៅនឹងមុខផ្ទះក៏ប៉ុន្តែអ្នកស្រុកនោះបែរជាធ្វើប្រងើយហាក់ដូចជាមិនឮនៅអ្វីដែលលោកតាសួរទាល់តែសោះទាំងពីរអ្នកយាយតានេះនឹកឃើញថាជីវិតរបស់គាត់កំសត់ណាស់ទៅហើយឥឡូវបែរជាមកបាត់បង់ផ្ទះសម្បែងទៅទៀតហេតុនេះហើយពួកគាត់ក៏សម្រេចចិត្តដើរចេញពីភូមិនេះហើយផ្សងព្រេងតាមដំណើរជីវិតរបស់ពួកគាត់លុះដើរចេញពីភូមិបានបន្តិចពួកគាត់ក៏បានឃើញស្ពានឈើធំមួយស្ពាននោះទាបទេតែនៅពេលដែលពួកគាត់ទាំងពីរនាក់ដើរឆ្លងកាត់ទៅស្ពាននោះបែរទៅជាคล้ายជាតូចហើយលោកយាយដើរនៅលើស្ពាននោះធម្មតាក៏ប៉ុន្តែលោកតាបែរជាដើរយ៉ាងញញីញញ័ររហូតរបូតជើងធ្លាក់ពីលើស្ពានតែសំណាងល្អគាត់បានតោងស្ពាននោះជាប់គាត់ក៏ក្រឡេកទៅមើលក្រោមបែរជាមិនឃើញមានអ្វីក្រៅពីពពកសោះនោះឡើយមែនហើយស្ពាននោះបែរជានៅលើពពកទៅវិញលោកយាយក៏ស្រែកឡើងថាតើវាមិនឯងមិនបោះសំពាយនោះចោលទៅលោកតាក៏ឆ្លើយតបវិញថាសំពាយស្អីយាយវាខ្ញុំគ្មានសំពាយនោះទេលុះគាត់ក្រឡេកទៅមើលក្រោមឃើញដៃរបស់គាត់កំពុងកាន់សំពាយមួយយ៉ាងធំគាត់ប្រឹងប្រឡែងដែរក៏ប៉ុន្តែបាតដៃរបស់គាត់ហាក់បីដូចជាកម្រើកមិនបានទាល់តែសោះបានបន្តិចសំពាយនោះក៏ហាក់បីដូចជាស្ដើងឡើងធ្វើឲ្យមើលឃើញទៅដល់ខាងក្នុងឯណោះលុះលោកតាមើលទៅក្នុងសំពាយនោះទៅគាត់ក៏បានឃើញរូបគាត់កាលពីកំឡោះដែលកាលនោះគាត់បានធ្វើជាអ្នកកាត់ក្តីនៅក្នុងភូមិហើយមានម្ដងនោះគាត់បានយកលុយសោកប៉ាន់ពីអ្នកមានម្នាក់ដើម្បីចោទប្រកាន់ជនស្លូតត្រង់មួយរូបយកទៅឃុំដោយអយុត្តិធម៌ក៏ប៉ុន្តែយុវជនដែលត្រូវគេចោទប្រកាន់នោះមិនបានឲ្យគាត់ចាប់បាននោះឡើយគឺគេបានសម្លាប់ខ្លួនដោយសេចក្តីអយុត្តិធម៌រវល់តែផ្លឹកស្រាប់តែសន្ធឹកជើងញ័រអស់ទាំងស្ពាននោះបានបន្តិចបុរសមៀតធំខ្ពស់នោះក៏បានមកដល់ដោយមានទឹកមុខកាចក្រៃលែងគាត់បានយកជើងធាក់ទៅជ្រុំទម្លាក់ពីលើស្ពានហើយប្រាប់លោកយាយថាអ្នកទាំងពីរអស់កម្មពៀរនឹងគ្នាទៀតហើយចូលដើរទៅតាមពន្លឺភ្លើងទៀននៃបុណ្យរបស់អ្នកចុះនោះតាមផ្លូវនោះចូលចាំថានៅតាមផ្លូវអ្នកផ្សេងជូនដំណើរអ្នកបានត្រឹមតែប៉ុណ្ណេះទេតទៅអ្នកត្រូវដើរតាមពន្លឺបុណ្យដែលអ្នកកសាងខ្លួនឯងគ្រប់របស់ទាំងអស់សូម្បីតែផ្ទះរបស់របរនិងខោអាវរបស់អ្នកក៏អ្នកមិនអាចយកទៅបានដែរពេលនោះហើយទើបលោកយាយបានដឹងថាខ្លួនគាត់បានស្លាប់បាត់ទៅហើយគាត់ក៏ដើរតាមពន្លឺនៃការចង្អុលបង្ហាញរបស់លោកយមបាលហើយសម្លៀកបំពាក់របស់គាត់ក៏រហែកបន្តិចម្ដងរហូតអស់រលីងពីខ្លួនក៏ប៉ុន្តែដោយសារតែសំពាយបុណ្យក្រោយសម្លៀកបំពាក់នោះរហែកអស់ទៅគាត់បែរជាគ្របដណ្ដប់ទៅដោយសម្លៀកបំពាក់ប្រពៃណីបុរាណទៅវិញចំណែកឯលោកតាបានធ្លាក់ពីលើស្ពាននោះជាមួយនឹងសំពាយកម្មដែលគាត់បានសាងកាលពីនៅក្មេងហើយក៏ធ្លាក់ចូលទៅក្នុងឆ្នាំងខ្ទះខ្លាញ់ដែលកំពុងតែក្តៅគុកហើយត្រូវបានក្បាលគោក្បាលសេះចាក់ធ្វើឲ្យគាត់ក្តៅឈឺផ្សាជាខ្លាំងហើយសេចក្តីឈឺចាប់នេះនឹងកើតឡើងដោយគ្មានថ្ងៃសម្រាកឬទោះគាត់ចង់ស្លាប់ទៅវិញក៏មិនអាចនោះឡើយនេះគឺជាទារុណកម្មដ៏យូរអង្វែងចំពោះលោកយាយវិញក្រោយពីបានទៅរស់នៅឋានស្ងប់ទើបគាត់យល់ថាពិភពលោករបស់មនុស្សពោរពេញទៅដោយការប្រកួតប្រជែងយកឈ្នះចាញ់អំពើបាបការបោកប្រាស់ការផិតក្បត់អំពើអបាយមុខ
ភាពលោភលន់កេងប្រវ័ញ្ចស៊ីសំណោកសោកប៉ាន់និងការជិះជាន់ដើម្បីប្រយោជន៍ជាដើមហើយគាត់មិនយល់ទេថាហេតុអ្វីបានជាមនុស្សមិនប្រើជីវិតដែលគេកើតមកនេះឲ្យបានល្អជាងនេះចំពោះលោកយាយសេចក្តីស្ងប់ផ្លូវចិត្តគឺជាសេចក្តីសុខដ៏ធំបំផុតហើយព្រោះវាជាទ្រព្យតែមួយគត់ដែលគាត់អាចយកតាមខ្លួនបានក្រោយពេលដែលគាត់ស្លាប់ទៅបុណ្យនៃអំពើល្អគឺសេចក្តីស្ងប់ផ្លូវចិត្តរីឯបាបនៃអំពើអាក្រក់គឺចិត្តដែលចង់បានមិនចេះចប់មិនចេះហើយដោយគ្មានថ្ងៃដឹងថាតើសេចក្តីពេញចិត្តពិតប្រាកដស្ថិតនៅត្រង់ណានោះទេហើយចិត្តនេះនឹងទាមទាររហូតដល់ថ្ងៃស្លាប់លោកអ្នកទស្សនាជាទីរាប់អានរឿងខ្មោចខ្លាចខ្មោចដែលលោកអ្នកកំពុងតែតាមដានទស្សនានៅពេលនេះសូមចប់ដោយបរិបូរណ៍ត្រឹមតែប៉ុណ្ណេះនិទានរឿងខ្មែរជា Channel ដែលផលិតរឿងនិទានជាភាសាខ្មែរជាពិសេសគឺរឿងខ្មោចនិងរឿងអប់រំផ្សេងៗបើលោកអ្នកចង់តាមដាននៅរឿងទាំងនោះសូមកុំភ្លេចចុច Subscribe ហើយដើម្បីកុំឲ្យខកខាននៅរឿងនិទានថ្មីៗរបស់ Channel និទានរឿងខ្មែរសូមកុំភ្លេចចុចទៅលើសញ្ញាកណ្ដឹងបើលោកអ្នកពេញចិត្តនៅរឿងនិទានរបស់ Channel និទានរឿងខ្មែរសូមចុច Like និងចុច Share ដើម្បីចែករំលែកនៅរឿងទាំងនោះទៅដល់មិត្តភ័ក្តិនិងក្រុមគ្រួសារបើលោកអ្នកមានរឿងនិទានចង់បង្ហាញស្នាដៃសូមផ្ញើរឿងទាំងនោះទៅកាន់ Facebook Page របស់ Channel និទានរឿងខ្មែរដែលមានឈ្មោះថានិទានរឿងខ្មែរសូមជូនពរលោកអ្នកឲ្យជួបប្រទះទៅនឹងសេចក្តីសុខសេចក្តីចម្រើនគ្រប់ក្រុមគ្រួសារមានដំណើរកម្សាន្តទៅទីជិតទីឆ្ងាយសូមឲ្យជួបតែសុខសុវត្ថិភាពខ្ញុំបាទសូមអរគុណនិងសូមគោរពលា